បងអេអាមរិនត្រូវមានភារកិច្ចបន្តបន្តទៀតបងប្អូនមកពីបាក់ខាងពោធិ៍សាត់បាទ Gainsberg នាំទៅទិញស្រូវប្រជាពលរដ្ឋបាទដែលធ្វើស្រែធ្វើចំការដែលបាទលក់ស្រូវថោកបងប្អូនបាទ Gainsberg នាំទៅទិញ1គីឡូក្នុង1000ឥឡូវនេះអេអាមរិនបងប្អូនមកដល់បាទចេញមកដល់យប់ចង់ព្រឹកឡើងបងប្អូនប៉ុន្តែឥឡូវនេះកំពុងតែរត់រត់ដើម្បីបាទបំរឹងរាងកាយនិងបំរឹងសមត្ថភាពនិងបំរឹងស៊ូដើម្បីត្រៀមការប្រកួតនៅក្នុងការសងសឹកឆាប់ៗនេះឯងបើតាមខ្ញុំដឹងណាបងប្អូនឮថាអ្នកគ្រូសសមាលីនោះគាត់បានបញ្ជាក់ប្រាប់ខ្ញុំថា អេអាមរិនហ្នឹងនឹងមានភារកិច្ចត្រូវសងសឹកបាទរយៈពេលនៅក្នុងខែ12ដាក់ខ្សែក្រវ៉ាត់ទៀតបងប្អូនបាទអញ្ចឹងត្រូវតែបាទបំរឹងនេះបងប្អូនពីរនាក់ដុនសពុតបាទជុំយាបងប្អូនអើយបាទ Eigensberg ហ្នឹងពាក់ជាប់ហ្មងបងប្អូនមកពីខាងពោធិ៍សាត់នៅតែពាក់ដែរណាបងប្អូនកុំភ្លេមកុំភ្លេជាណាកុំភ្លេឃើញ idol បាទអត់តឃើញពីមុខអីបាទមកឡើយឃើញមុខតិចបងប្អូនពីមុខអេអាមរិនតិច ជុំយាយត្រៀមមែនត្រៀមមែនអត់ទេអត់ប្រហែលទេបងប្អូនបាទត្រូវតែបំរឹងរត់រត់មកអស់ជើងរៀនមកវិញហើយអាមរិនទៅមកពីពោធិ៍សាត់មែនទេមកពីយប់មិញហ៎ឥឡូវនេះវឹកហាត់ហ្នឹងវឹកហាត់ត្រៀមហ៎ បាទយើងហាត់កុំឲ្យខានណាមួយខានសុខភាពដែរ OK អាមរិនទុំតែឈ្នះក្រវ៉ាត់អឺឈ្នះខ្សែក្រវ៉ាត់អេវ៉ាន់ប៊ូតុនថ្មីថ្មីហ្នឹងឮថាតាមវងធំមីគឹមគាត់ប្រហែលមួយថ្ងៃឡើងគីឡូការប្រកួតអេវ៉ាន់មួយអេប៉ះមួយអេវ៉ាន់ណាគាត់ថានឹងអាចនឹងខ្សែក្រវ៉ាត់បន្តបន្តទៀត ហាត់ហ្នឹង ឥឡូវនេះអាមរិនត្រៀមត្រៀមហ្នឹងត្រៀមត្រៀមតែមែនតើហ្មងហ៎ អឺហាត់នេះត្រៀមហាត់អឺទៅយើងអត់យល់ទៅយើងត្រូវត្រៀមរាងកាយយើងហាត់មកយើងត្រូវយើងរាងកាយអីហ្នឹង OK អាមរិនអឺចំពោះការវឹកហាត់លើកនេះហ្នឹងបារម្ភខ្លាំងបំផុតហ្នឹងរឿងស៊ូសតែមែនទេ អឺខាន់ស៊ូ អាមរិនខ្ញុំកលេចទៅក្រោយ កាយសម្ពាធរបស់យើង OK សូមកលេចទៅក្រោយតិចអឺដោយសារការប្រកួតអាមរិនអឺបងប្អូនគាត់មានចម្ងល់គាត់ថាបើសិនជាអាមរិននៅតែបន្តការថយអញ្ចឹងបើប៉ះសងសឹកគាត់ថាអត់អាចទេគាត់ថាអញ្ចឹងសំខាន់អាមរិនវឹកហាត់បំរឹងស៊ូឲ្យតែមែនតើ បាទស៊ូរាងកាយច្រើន OK បាទអញ្ចឹងត្រៀមតាមដានទាំងអស់គ្នាបងប្អូនបាទឥឡូវអាមរិនមានអីនិយាយទៅបងប្អូនយើងទេ ខ្ញុំមានមានដល់អរគុណបងប្អូននឹងក៏បានស្លាញ់ចូលចិត្តស្លាញ់គុំខ្មាស់ហើយក៏ស្លាញ់ចូលចិត្តក្រុមគ្រួសាររបស់ប៉ាគាត់ពេលយើងវាយអីវាខ្វះខាតកន្លែងណាគាត់ពេលខ្លះគាត់ comment ថាយើង បាទ ល្អល្អប្រទេសមួយចំនួនតែគឺដល់ប្រទេសរបស់យើងយើងអត់ដឹងទេ បាទ បាទបាទជាពិសេសមកគុណអ៊ំពូមីងមែនតើគាត់សុខភាពល្អ OK បងប្អូនមើលមាត់អាមេរិនអត់ទាន់អឺជាណាមាត់នៅបាយឡើយហ្នឹង មាត់មាត់ ឈឺ បាទ ឈឺ មាត់នៅបាយឡើយទេដើម្បីត្រៀមព្រោះអីគាត់ការពារបងប្អូនបាទគាត់ការពារ ហើយ អូបាទអញ្ចឹងបងប្អូនខ្ញុំបញ្ជាក់វីដេអូនេះខ្ញុំធ្វើឡើងជាមួយអាមេរិនយើងអត់ទាន់ច្បាស់ថ្ងៃថាថ្ងៃណាថ្ងៃណីទេតែគាត់ថាឥឡូវហ្នឹងចូលជំរុំវិញហើយបាទចេញទៅណាកន្លែងរួចដែរ បាទអរគុណអរគុណបាទមានមានបងប្អូនបាទតែគាត់ថាទៅមកពីពោធិ៍សាត់បាទអញ្ចឹងត្រៀមវឹកហាត់